នមោតស្សៈភគវៈតោរតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវៈតោសម្មាសម្ពុទ្ធស្សៈខ្ញុំបាទ ខ្ញុំបាទ ឈ្មោះ ឈ្មោះ សាគី សាគី សូមហាត់រៀន សូមហាត់រៀន នៅក្បាច់គុណ នៅក្បាច់គុណ បុរាណខ្មែរ បុរាណខ្មែរ បុកតោ បុកតោ សូម សូម រំលឹកគុណ រំលឹកគុណ ដល់ព្រះគ្រូ ដល់ព្រះគ្រូ គ្រប់អង្គ គ្រប់អង្គ ទាំងអស់ ទាំងអស់ ដែលបានចារ ដែលបានចារ នៃក្បួន នៃក្បួន តម្រា តម្រា នៃក្បាច់គុណ នៃក្បាច់គុណ បុកតោនេះ បុកតោនេះ ជាពិសេស ជាពិសេស ព្រះបាទ ព្រះបាទ ជ័យវរ្ម័ន ជាវរ្ម័ន ទី ទី 2និងព្រះបាទ 2និងព្រះបាទ ជ័យវរ្ម័ន ជាវរ្ម័ន ទី ទី 7និងព្រះគ្រូ 7និងព្រះគ្រូ គ្រប់អង្គ គ្រប់អង្គ ទាំងអស់ ទាំងអស់ ដែលបាន ដែលបាន ចារ ចារ ចង ចង ជាក្បួន ជាក្បួន ជាតម្រា ជាតម្រា ក្បួន ក្បួន វិជ័យ វិជ័យ សង្គ្រាម សង្គ្រាម បុកតោនេះ បុកតោនេះ ខ្ញុំមកករណា ខ្ញុំបកកណា សូមហាត់រៀន សូមហាត់រៀន បើសិនបើខ្ញុំបាទ ខ្ញុំចាំដាប រៀនចេះហើយ រៀនចេះហើយ រមើលគុណ រមើលគុណ នៅម្ចាស់ទឹកដី នៅម្ចាស់ទឹកម្ ចាស់មហានគរនេះ ម្ចាស់មហានគរនេះ សូមឲ្យខ្ញុំ សូមឲ្យខ្ញុំ អន្តរាយ អន្តរាយ ខ្ញុំបាទ ខ្ញុំបាទ សូមស្បត់ សូមសម្បត្តិ ចំពោះ ចំពោះ ទឹក ទឹក ដី ដី លឿង លឿង ខ្យល់ ខ្យល់ និងមុខសម្ដេចព្រះគ្រូគ្រប់អង្គទាំងអស់ នឹកសុខ និង និង នៅមុខ នៅមុខ សម្ដេច សម្ដេច ព្រះគ្រូ ព្រះគ្រូ គ្រប់អង្គទាំងអស់ គ្រប់អង្គទាំងអស់ ដែលខ្ញុំបានហាត់រៀនហើយ ដែលខ្ញុំបាទគ្រឿងហើយ សូមឲ្យខ្ញុំ សូមឲ្យខ្ញុំ កាន់នៅពាក្យសច្ចៈ កាន់តែពិសចា កាន់នៅពាក្យត្រៀងត្រង់ កាន់តែពិត្រឹងត្រង់ ដឹងគុណដល់ដូនតាខ្មែរ តង ដឹងគុណ តងគុណ ដល់ដូនតាខ្មែរ តងទូលតាមខ្មែរ បីដងសូមឲ្យខ្ញុំ សូមឲ្យខ្ញុំ ឆាប់រៀន ទៅរៀន ឆាប់ចេះ ចាប់ចេះ ឆាប់ចាំ ចាប់ចាំ នមោសតសម្មាសម្ពុទ្ធសម្ពុទ្ធខ្ញុំបាទសូមអរគុណព្រះបិតាព្រះបិតាគុណព្រះគុណគុណព្រះគុណសង្ឃបាទព្រះសម្ដេចព្រះសម្ដេចព្រះសម្ដេចព្រះជាព្រះសង្ឃបាទហាត់រៀននៅក្នុងជាបៃគុណបរាខ្មែរបុកតោហើយបានធ្វើសម្បត្តិជាងសូមបារមីព្រះសង្ឃលោកបារមីព្រៃអង្គបារមីគ្រូព្រះអង្គសូមមានថាប្រសាសូមសែតមនគុំគាថាសូមរៀបសូមសកល ផឹកសម្បត្តិនេះសូមឲ្យកាន់តែពិសច្ចាសូមឲ្យការរៀនអ្វីគុំតោះហើយសូមឲ្យដឹងគុណដល់ប្តីខ្មែរយើងមិនជាយើងទៅដើមនៃល្អសូមបញ្ជូនក្នុងផ្សាយជាខ្លួនសូមឲ្យការដឹងគុណខ្មែរជាម្ចាស់ដីជាមហានគរនមោតស្សៈភគវតរតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវតរតោសម្មាសម្ពុទ្ធស្សៈនមោពុទ្ធេយៈនុទេសោភគវៈសម្មាសម្ពុទ្ធោជាចរសម្បណ្ណោសុវតោលោកពិទូនត្រោ បរិសធមសារធេសត្ថាទីវងពុទ្ធោភវេទនមោពុទ្ធេយមទេសោភវេរសម្មាសម្ពុទ្ធោជាចរសម្បណ្ណោសុវតោលោកទូអន្តរោបរិសធមសារធេសត្ថាទីវងពុទ្ធោភវេទេសូមលេខទឹកដីភ្លើងខ្យល់សូមធ្វើសាកសីចាំពេលតទៅ មានពុទ្ធាំងរតនាងករោមិធមរតនាងករោមិសង្ឃនាងករោមិទុតិយំបិពុទ្ធាំងរតនាងករោមិទុតិយំបិធមៀងរតនាងករោមិទុតិយំបិសង្ឃនាងករោមិតតិយំបិពុទ្ធាំងរតនាងករោមិតតិយំបិធមៀងរតនាងករោមិវន្តទ្វាចរិយោទិសនៈវន្ទេវិសុ